ញ្ឈប់កុំឲ្យគេអែតយើងចូល Telegram គ្រប់ឬក៏ Telegram Channel ដោយគ្មានការអនុញ្ញាតគ្នាស្ដាប់អត់ច្រឡំទេខ្ញុំនឹងបង្ហាញអំពីមុខងារមួយដែលយើងអាចបិទកុំឲ្យគេអែតយើងចូល Telegram គ្រប់ឬក៏ Telegram Channel ដោយគ្មានការអនុញ្ញាតពីយើងបានដោយសារតែបច្ចុប្បន្នគឺមានការពេញនិយមមែនទែនក្នុងការប្រើប្រាស់ Telegram ហើយមានគ្រប់ឬក៏ Channel ជាច្រើនដែលគេបានបង្កើតឡើងហើយគេបានទាញយើងចូលដែលគាត់តែស្គាល់ពី contact ព័ត៌មានរបស់យើងឬក៏លេខទូរស័ព្ទរបស់យើងហ្នឹងអញ្ចឹងហើយដើម្បីការពារកុំឲ្យយើងចូលទៅក្នុងក្រុមដែលយើងមិនចង់ចូលគ្នាយើងអាចមើលវីដេអូនេះបានអញ្ចឹងដើម្បីចូលទៅមុខងារនេះយើងអាចចូលមកបើក Telegram មកបន្ទាប់មកទៀតយើងយកពាក្យ setting ហើយបន្ទាប់មកទៀតយើងយកពាក្យថា privacy and security បន្ទាប់មកទៀតយើង scroll មកក្រោមបន្តិចយើងនឹងឃើញពាក្យថា invite คลิกលើពាក្យ invite ហ្នឹងមកបន្ទាប់មកទៀតគ្នានឹងឃើញពាក្យថា who can add me ហើយនៅក្នុងនេះមាន option ចំនួន3ដែលជា default ហ្នឹងគឺនៅក្នុង everybody ដែលជាទូទៅបើសិនជាយើងអត់បានចូលមក update ទេប្រកាសជាអ្នកគ្រប់គ្នាគឺអាច add យើងបានហើយឬក៏ invite យើងចូល Telegram គ្រប់ឬក៏ channel បានដោយសេរីអញ្ចឹងបើសិនជាយើងមិនចង់ឲ្យឬក៏មិនចង់ចូលទៅក្នុងក្រុមទាំងអស់ហ្នឹងទេយើងអាចផ្លាស់ប្ដូរទៅតាមតម្រូវការរបស់យើងមកបើសិនជាយើងរើសយក my contact មានន័យថាអ្នកដែលគាត់នៅក្នុង contact របស់យើងហ្នឹងគឺគាត់អាច add យើងចូលបានហើយបើសិនជាយើងអត់ចង់ទេយើងអត់ចង់ឲ្យនគេ add យើងទាំងអស់យើងអាចយក nobody មកអញ្ចឹងមានថាអត់មានគេអាច add យើងបានទេតែមាន exception ដែលគេតម្រូវឲ្យអ្នកដែលគាត់ជា user premium គាត់អាច add យើងបានអញ្ចឹងអាហ្នឹងអាចថាជាលក្ខខណ្ឌមួយដែលតម្រូវទៅតាម rule នៃ user ហើយយើងអាចកំណត់បានបន្ថែមទៀតទៅតាមតម្រូវការរបស់យើងដែរនៅក្នុង function នេះយើងអាច add មកអ្នកណាដែលយើងអាចចង់ឲ្យគាត់ add បានអញ្ចឹងណាអូខេនៅពេលយើងធ្វើហើយប្រកាសជាលែងមានអ្នកអាច add យើងបានហើយអរគុណច្រើនសម្រាប់ការទស្សនាសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត